ហេតុអ្វីបានជាអ្នកមិនត្រូវយកសត្វឆ្កែរបស់អ្នកចូលទៅក្នុងព្រៃឆ្កែស្រុកអាចជាមិត្តដ៏ល្អរបស់អ្នកប៉ុន្តែវាជាសត្វដែលអាចគំរាមកំហែងដល់សត្វព្រៃការសិក្សាស្រាវជ្រាវមួយបានបង្ហាញថាសត្វឆ្កែគំរាមកំហែងដល់សត្វព្រៃប្រមាណជាង200ប្រភេទដែលនៅក្នុងនោះក៏មានសត្វព្រៃដែលជិតផុតពូជផងដែរសត្វឆ្កែអាចក្លាយជាសត្វប្រមាញ់សម្រាប់សត្វព្រៃហើយបង្កការរំខានដល់ប្រព័ន្ធអេកូឡូស៊ីព្រមទាំងអាចចម្លងជំងឺដល់សត្វព្រៃថែមទៀតផងអ្នកជំនាញមួយចំនួននិយាយថាសត្វព្រៃជាច្រើនប្រភេទបានរងគ្រោះនឹងឆ្លងជំងឺពីសត្វឆ្កែសត្វឆ្កែស្រុកអាចចម្លងជំងឺផ្ដាសាយវីរុសផាវើវ៉ៃរុសនិងជំងឺឆ្កែឈួតជាដើមទៅដល់សត្វព្រៃជាច្រើនប្រភេទដូច្នេះអ្នកមិនគួរយកសត្វឆ្កែស្រុកចូលទៅក្នុងព្រៃជាមួយអ្នកទេ